បាទជំរាបសួរបងប្អូននេះគឺជាវីដេអូទី1ដែលខ្ញុំចេញក្នុង page នេះ page នេះគឺខ្ញុំបង្កើតឡើងដើម្បីនិយាយរឿងចម្លែកចម្លែកបាទរឿងដែលប្លែកប្លែកពិសេសគឺតាក់ទងជាមួយនឹងរូបវិទ្យាកង់តិចបាទរាល់អ្វីដែលខ្ញុំនឹងចែករំលែកក្នុង page នេះសូមបងប្អូនគិតថាអាចជាការអានកំសាន្តឬទស្សនាកំសាន្តស្ដាប់កំសាន្តក៏បានដែរណាបាទមិនថាវា100%តាមអ្វីដែលខ្ញុំបកស្រាយទេបាទអញ្ចឹងណាអញ្ចឹងរឿងប្លែករឿងចម្លែកហ្នឹងវាយ៉ាងម៉េចរឿងខ្លះគឺបងប្អូនគិត10ឆ្នាំរឿងខ្លះ20ឆ្នាំហើយគិតអត់យល់ទេបាទរឿងខ្លះយើងមនុស្សលោកយើងគ្រាន់តែមានអារម្មណ៍ប៉ុន្តែយើងអត់មានការបកស្រាយផ្នែកវិទ្យាសាស្ត្រហើយខ្ញុំគឺជាបុគ្គលម្នាក់ដែលចូលចិត្តឆ្ងល់ចូលចិត្តអឺគិតសម័យសម័យច្រើនដល់ពេលអញ្ចឹងខ្ញុំក៏ជឿថាមានមនុស្សដែលចូលចិត្តឆ្ងល់ចូលចិត្តគិតលើសពីអ្វីដែលយើងមើលឃើញនឹងភ្នែកហ្នឹងដូចខ្ញុំហ្នឹងណាក៏មានច្រើនដែរមិនមែនមានតែខ្ញុំទេអញ្ចឹងខ្ញុំនឹងប្រមូលពួកគាត់ធ្វើជា fan ក្នុង page នេះដែលយើងអាចជជែកគ្នាផ្ដល់ជាមតិយោបល់ជាទស្សនៈឲ្យគ្នាទៅវិញទៅមកបានណាដើម្បីយើងធ្វើការបកស្រាយនៅអ្វីដែលយើងមិនអាចមើលឃើញនឹងភ្នែកបានបាទអ្វីដែលយើងមើលឃើញនឹងភ្នែកខ្ញុំរាប់ថាចាប់ពីអាតូមឡើងទៅណាចាប់ពីកម្រិតអាតូមឡើងទៅចាត់ទុកថាយើងអាចមើលឃើញនឹងភ្នែកព្រោះយើងអាចឆ្លុះមើលបានណាថ្លៃត្បិតតែអាតូមយើងមិនអាចមើលនឹងភ្នែកឃើញទេប៉ុន្តែយើងអាចប្រើប្រាស់ឧបករណ៍ដើម្បីពង្រីកមើលបានភាគល្អិតហ្នឹងដូច្នេះអឺចាត់ទុកថាជាអ្វីដែលយើងមនុស្សលោកយើងអាចមើលឃើញបានប៉ុន្តែអ្វីដែលមនុស្សលោកយើងមើលឃើញអត់បានគឺខ្ញុំអឺរាប់ចាប់ពីកម្រិតអឺរូបវិទ្យាកង់តិចទៅហ្នឹងគឺក្រោមអាតូមហ្នឹងគឺ quantum តាក់ទងជាមួយនឹងភាគល្អិតក្រោមអាតូមហ្នឹងគឺខ្ញុំរាប់ថាជាអ្វីដែលយើងមិនអាចមើលឃើញបានបាទបាទអញ្ចឹងជាការបើកវីដេអូទី1ខ្ញុំនិយាយសូមនិយាយរឿងមួយដែលខ្ញុំឆ្ងល់ប្រហែលជា10ឆ្នាំជាងហើយរឿងអឺទ្រឹស្ដី Albert Einstein ដែលគាត់និយាយថានៅពេលដែលមនុស្សយើងអាចធ្វើដំណើរស្មើនឹងល្បឿនពន្លឺពេលវេលានឹងឈប់ងក់បាទពេលវេលានឹងឈប់ពេលវេលាអត់ទៅមុខទៅក្រោយពេលវេលានឹងឈប់ងក់ហើយទីបន្តមកទៀតបើយើងបង្កើនល្បឿនឲ្យលើសល្បឿនពន្លឺពេលវេលានឹងដើរថយក្រោយបាទទ្រឹស្ដីហ្នឹងណាខ្ញុំគិតអស់ជាង10ឆ្នាំហើយខ្ញុំអត់យល់ទេខ្ញុំអត់យល់ថាអាហ្នឹងវាមានន័យថាម៉េចហេតុអីបានពេលវេលាឈប់ពេលវេលាហ្នឹងវាមិនធៀបពិតនៅពេលវេលាហ្នឹងណាវាមិនពេលវេលាជាអ្វីហេតុអ្វីបានមនុស្សធ្វើដំណើរស្មើនឹងលឿនពន្លឺពេលវេលានឹងឈប់ឈប់ត្រឹងមកកន្លែងពេលមនុស្សធ្វើដំណើរលឿនលើសលបឿនពេលវេលានោះពេលវេលានឹងដើរថយក្រោយហេតុអីអញ្ចឹងអញ្ចឹងឥឡូវខ្ញុំរកឃើញចម្លើយហើយបាទអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការបកស្រាយអឺថ្លៃត្បិតតែមនុស្សយើងមិនអាចមានលទ្ធភាពធ្វើដំណើរស្មើនឹងលបឿនពន្លឺបានទេទោះជាកោះភ្នោ Albert Einstein មកវិញក៏យើងមិនអាចបង្កើតមានរូបមន្តណាបង្កើតយានជំនិះឲ្យធ្វើដំណើរស្មើលបឿនពន្លឺបានទេអត់អាចទៅរួចទេអារបៀបដែលអាចទៅរួចមានវិធីផ្សេងទៀតប៉ុន្តែមិនមែនជាការធ្វើដំណើរស្មើលបឿនពន្លឺទេតែមានវិធីផ្សេងទៀតដែលយើងអាចទៅដល់គោលដៅដោយមិនបាច់ធ្វើដំណើរអាហ្នឹងចាំយើងបកស្រាយនៅវីដេអូក្រោយៗទៀតព្រោះវាមានរឿងស៊ីជម្រៅទៅច្រើនតម្រាំទៅដល់ដំណាក់កាលហ្នឹងណាអញ្ចឹងឥឡូវខ្ញុំធ្វើការបកស្រាយតាក់ទងមួយចម្ងល់របស់ខ្ញុំដែលខ្ញុំឆ្ងល់អស់ជាង10ឆ្នាំហើយថាទិសដីហ្នឹងវាមិនវាជាការសម័យសម័យវាជាការកលៃរបស់អឺអ្នករបស់អឺអ្នកអ្នកអឺគេហៅកត់ត្រារបស់ Albert Einstein ហ្នឹងឬក៏យ៉ាងម៉េចតាមពិតអានេះមិនមែនទេនេះជាទ្រឹស្ដីពិតចេញពី Albert Einstein តែម្ដងពេលដែលយើងធ្វើដំណើរស្មើនឹងលឿនពន្លឺគឺ30 30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីគឺពេលវេលាឈប់ត្រឹងពេលវេលាអត់ទៅមុខទេអត់មានមុខអត់មានក្រោយទេដល់ពេលដែលធ្វើដំណើរលឹះលឿនជាងលឿនពន្លឺពេលវេលានឹងដើរថយក្រោយមូលហេតុមូលហេតុបើតាមទិសដី Albert Einstein ណាអឺអាណាអាពេលវេលាណាគេហៅថាលំហពេល លំហពេលបើណាពេលវេលាហើយលំហហ្នឹងគឺវានៅជាមួយគ្នាអញ្ចឹងមនុស្សយើងវាប្រៀបដូចជាម៉ាស៊ីនមួយ scan ពេលវេលា scan លំហពេលអញ្ចឹងមូលហេតុដែលមនុស្សយើងធ្វើដំណើរទៅលឿនជាងល្បឿនពន្លឺយើងនឹងដើរថយក្រោយដោយសារតែលំហពេលហ្នឹងវាធ្វើដំណើរមនុស្សយើងយើងនៅមកកន្លែងឧទាហរណ៍យើងឧទាហរណ៍ថាយើងនៅអញ្ចឹងយើងនៅអញ្ចឹងហើយតាមទិសដី Albert Einstein ណាគឺអនាគតរបស់យើងហ្នឹងវាមានរួចស្រេចទៅហើយវាមានក្នុងក្នុងលោកនឹងហើយមិនមែនយើងមិនមែនយើងជីវិតយើងអ្នកបង្កើតអនាគតរបស់យើងទេជីវិតរបស់យើងវាមានរួចហើយវាដូចជាដុំ film វាវាប្រៀបដូចជាដុំ film ដុំ film មួយដុំអញ្ចឹងណាដុំ film មួយដុំអញ្ចឹងដុំ film មួយដុំអញ្ចឹងហើយវាពលាញខ្សែ film វាពលាហើយយើងប្រៀបដូចជាម៉ាស៊ីនមួយនៅនេះយើងចាំ scan វាយើងចាំ scan មួយ film មួយ film មួយ film អញ្ចឹងអញ្ចឹងអាការដែល scan មួយ film មួយ film ហ្នឹងហើយអាហ្នឹងហើយជាដំណើរជីវិតរបស់យើងដែលយើងមានអារម្មណ៍ថាយើងមានជីវិតណាយើងមានអារម្មណ៍ថាយើងមានជីវិតដោយសារយើង scan អាហ្នឹងយើង scan អា film វាចេញមួយស្លឹកមួយស្លឹកនេះហើយ film ហ្នឹងគឺវាធ្វើដំណើរលឿនណាស់ស្មើនឹងល្បឿនពន្លឺវារីកវារីកតាមចក្រវាលវារីកវារត់រត់តាមចក្រវាលពីគ្រប់ទិសទាំងអស់វារត់ទៅអញ្ចឹងវាវាពលាទៅអញ្ចឹងវាប្រៀបដូចជារបស់អីមួយដែលវាចេញពីប្រហោងខ្មៅប្រហោងខ្មៅធម្មតាវាមិនគួចចូលមែនទេប៉ុន្តែអានេះគឺវាវាគួចចេញអញ្ចឹងវាគួចចេញអញ្ចឹងហើយអាហ្នឹងជាលំហពេលហ្នឹងគឺវារីកអញ្ចឹងដូចថា30 30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីដល់ពេលអញ្ចឹងបានន័យថាអាណាអាណាជីអនាគតរបស់យើងហ្នឹងវាមកអញ្ចឹងហើយវាឆ្លងយើងផុតវាទៅជាអតីតកាលណាដល់ពេលវាឆ្លងយើងផុតមក film អតីតកាលមួយណាឆ្លងយើងផុតពីរស្លឹកយើង scan ពីរស្លឹកអតីតកាល2យើង scan 3ស្លឹកអតីតកាល3អញ្ចឹងក្នុងដើម្បីនិយាយងាយយល់ថាក្នុងមួយវិនាទីយើង scan 30ម៉ឺនស្លឹកយើង scan film ហ្នឹងណាក្នុងមួយវិនាទីយើង scan 30ម៉ឺនស្លឹកណាឬក៏យើងអាចនិយាយបានថា film ហ្នឹងណាវាធ្វើដំណើរឆ្លងកាត់អាម៉ាស៊ីនហ្នឹងណាប្រវែង30ម៉ឺន30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទី30ម៉ឺនគីឡូម៉ែត្រប្រវែង film ហ្នឹងឆ្លងកាត់ម៉ាស៊ីនហ្នឹងណាអញ្ចឹងម៉ាស៊ីនវា scan អញ្ចឹងអាពេលដែលវា scan ហ្នឹងអាហ្នឹងយើងមានអារម្មណ៍ថាយើងមានជីវិតយើងថាយើងមានជីវិតហ្នឹងគឺដោយសារតែយើង scan អា film ហ្នឹងអញ្ចឹងដល់ពេល film វាធ្វើដំណើរឥឡូវខ្ញុំបញ្យល់តែ film វាធ្វើដំណើរអញ្ចឹង film វាធ្វើដំណើរទៅអញ្ចឹង30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីហើយជីវិតចាប់តែយើងយើងអត់នៅមួយកន្លែងវា scan ទេយើងអត់នៅមួយកន្លែងឲ្យវា scan ទេយើងធ្វើដំណើរយើងធ្វើដំណើរដែរយើងធ្វើដំណើរធ្វើអញ្ចឹងដល់ពេលយើងធ្វើដំណើរស្មើនឹងល្បឿន film នឹងដែរអញ្ចឹងបានន័យថាវាអត់មានមុនអត់មានក្រោយឯងឃើញអត់ព្រោះដូចឡានពីរមួយដូចឡានពីរមួយទន្ទឹមគ្នាអញ្ចឹងណាអញ្ចឹងវាអត់មានមុនអត់មានក្រោយទេដោយសារតែយើងនឹងយើងនៅក្នុងយានមួយដែលធ្វើដំណើរស្មើនឹងល្បឿន film នឹងដែរល្បឿនល្បឿន film ហ្នឹងគឺជាលំហពេលលំហពេលហ្នឹងគឺដែលយើងមានអារម្មណ៍ថាយើងមានជីវិតណាពេលដែលយើង scan លំហពេលហ្នឹងមកមួយស្លឹកដល់ពេលយើងធ្វើដំណើរស្មើអញ្ចឹងទៅអញ្ចឹងវាអត់មានមុនអត់មានក្រោយទេវាដូចឡានមួយរត់នៅផ្លូវទន្ទឹមគ្នាអញ្ចឹងណាអឺបន្តមកទៀតដល់ពេលដែលយើងធ្វើដំណើរលឿនជាងជាងល្បឿនពន្លឺទៅពេលធ្វើដំណើរជាងល្បឿនពន្លឺយើងយើងលឿនជាងល្បឿន film ហ្នឹងអញ្ចឹង film វាតាម scan យើងអត់តន់ទេផ្ទុយទៅវិញយើងនឹងទៅតន់អា film ដែលយើង scan រួចហើយ film ដែលយើង scan រួចហើយបានន័យថាជាអតីតកាលរបស់យើងហើយអញ្ចឹងយើងពេលដែលយើងធ្វើដំណើរលឿនពេកទៅ film វាតាម scan យើងអត់តន់ផ្ទុយទៅវិញយើងទៅតាមតន់អា film ដែលយើង scan តាំងពីមុននោះប្រៀបដូចជាឡានមួយដែលវាវ៉ាយើងតាំងពីណាពីណីអញ្ចឹងណាចាប់ដល់ពេលយើងធ្វើដំណើរលឿនទៅអញ្ចឹងទៅតន់អាឡានហ្នឹងអញ្ចឹងបានន័យថាឡានហ្នឹងខ្ញុំតន់មិញបាត់ហើយហ្នឹងតែជាឡានដែលយើងធ្លាប់ឃើញរួចហើយឡានហ្នឹងឡានហ្នឹងវ៉ាយើងរួចហើយតាំងពីណាពីណីប៉ុន្តែដោយសារល្បឿនរបស់យើងហ្នឹងយើងធ្វើដំណើរវាលឿនជាងល្បឿនដែលគាត់បើកហ្នឹងអញ្ចឹងយើងទៅតាមតន់គាត់ដល់ពេលយើងទៅតាមតន់គាត់យើងថាហ្នឹងឡានហ្នឹងវ៉ាយើងមិញឃើញទេ ពេលយើងធ្វើដំណើរលឿនទៅទៀតយើងឃើញឡានឬឃើញម៉ូតូណាមួយទៀតដែលធ្លាប់វ៉ាយើងតាំងពីមុនយើងថាណម៉ូតូណធ្លាប់វ៉ាយើងកាលផ្លូវមុនណាអញ្ចឹងយើងនឹងឃើញយើងពីអតីតកាលថាយើងនឹងឃើញថាខ្ញុំនោះខ្ញុំក្មេងខ្ញុំអាយុ20ឆ្នាំណាធ្វើដំណើរទៅលឿនជាងលឿនទៅលឿនកាន់តែលឿនទៀតចិត្តបើឃើញខ្លួនឯងអាយុ10ឆ្នាំធ្វើដំណើរកាន់តែលឿនទៀតលឿនជាងលឿនពលឺទៀតចាំបើឃើញខ្លួនឯងអាយុ5ឆ្នាំបាទប៉ុន្តែមិនមែនឃើញដូចយើងមើលតួអង្គទី2អញ្ចឹងទេគឺយើងថយក្រោយហ្មងបានថាជីវិតរបស់យើងវាថយក្រោយវាមិនមែនថាដូចយើងឃើញឃើញខ្លួនឯងពុះជា2ហ្នឹងឃើញខ្លួនឯងអាយុចាស់ផងហើយឃើញខ្លួនឯងអាយុផងក្មេងផងអត់ទេអត់អញ្ចឹងទេអត់អញ្ចឹងទេគឺឃើញខ្លួនយើងហ្នឹងវាអាយុវាដើរថយក្រោយវាដើរប្រជ្រះដូចថាយើងរាល់ថ្ងៃយើងមិនពីក្មេងទៅចាស់មែនទេតែបើយើងធ្វើដំណើរលឿនជាងលបឿនពលឺយើងនឹងឃើញខ្លួនឯងវិវត្តពីចាស់មកក្មេងវិញប៉ុន្តែសួរថាអ្នកណាបើកយានយានយើងចាត់ទុកថាមិនមែនយើងអ្នកបើកទេយានគឺយើងអង្គុយក្នុងយានហ្នឹងហើយមានមនុស្សពីភពផែនដីចាំបញ្ជាចាំបញ្ជាយានហ្នឹងណាអញ្ចឹងយើងដឹងតែអង្គុយក្នុងយានហ្នឹងទេអញ្ចឹងនៅពេលដែលយានហ្នឹងធ្វើដំណើរដល់កម្រិតមួយដែលលឿនជាងល្បឿនពន្លឺយើងនឹងមានអារម្មណ៍មិនមែនមានអារម្មណ៍ទេជីវិតរបស់យើងវានឹងដើរថយក្រោយវានឹងដើរថយក្រោយយើងនឹងឃើញខ្លួនឯងកាន់តែក្មេងទៅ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 រហូតដល់កូនង៉ែតរហូតដល់ចូលក្នុងផ្ទៃម្ដាយរហូតដល់អត់មានអញ្ចឹងណាប៉ុន្តែដល់ពេលថាអ្នកដែលបជាយានហ្នឹងគាត់បជាពីផែនដីគាត់បជាបន្ថយល្បឿនយានហ្នឹងឬក៏គាត់បជាឲ្យយានហ្នឹងត្រឡប់មកផែនដីវិញក្នុងល្បឿនស្មើនឹងល្បឿនពន្លឺដែរដូច្នេះយើងក៏ដូរវិញណាពីដូរមកពីក្មេងទៅចាស់វិញក្នុងល្បឿនដែលគុណនឹង2ជាធម្មតាយើងនៅអញ្ចឹងក្នុងមួយថ្ងៃមួយថ្ងៃយើងហ្នឹងក្នុងក្នុងមួយថ្ងៃក្នុងយានអវកាសហ្នឹងវាស្មើនឹង2ថ្ងៃយើងហើយពេលដើរប្រច្រាស់មកវិញបានថាជីវិតរបស់យើងហ្នឹងវាវិវត្តលឿនគុណជា2ពេលដែលយានហ្នឹងវាធ្វើដំណើរប្រច្រាស់មកវិញណាហេតុអីដែលខ្ញុំនិយាយដល់ចំណុចហ្នឹងព្រោះខ្ញុំចង់អាសារើរឿងហ្នឹងឲ្យយើងវាយល់យល់ឲ្យវាជោគជាប់មកកន្លែងហ្នឹងចង់និយាយថាការដែលយើងធ្វើដំណើរលឿនស្មើល្បឿនពលឺហើយពេលវេលាវាឈប់ងក់ដល់ពេលធ្វើដំណើរលឹះល្បឿនពលឺហើយពេលវេលាបែរជាដើរថយក្រោយវិញមូលហេតុដែលខ្ញុំនិយាយដល់ថាយានអវកាសពេលដែលវាធ្វើដំណើរត្រឡប់មកវិញស្មើនឹងល្បឿនពលឺជីវិតរបស់យើងវានឹងដើរលឿនគុណជា2ហ្នឹងគឺខ្ញុំចង់ចង់ឲ្យយើងយល់កន្លែងហ្នឹងឲ្យវាជោគជាំណាសរុបមកវិញគឺថាជីវិតរបស់យើងរាល់ថ្ងៃហ្នឹងវាដូចជាម៉ាស៊ីនមួយចាំ scan file អញ្ចឹងហើយអនាគតរបស់យើងគឺវាមានរួចស្រេចទៅហើយវាមានក្នុងដុំ file ក្នុងដុំ file មួយដុំអញ្ចឹងទៅហើយដល់ពេលហ្នឹង file ហ្នឹងវាពលាទៅអញ្ចឹងណាវាពលាទៅអញ្ចឹងហើយយើងគ្រាន់ជាម៉ាស៊ីនមួយចាំ scan កន្លែងហ្នឹង scan file ចេញមួយស្លឹក scan មួយ file file អូសមកពីរស្លឹក scan អញ្ចឹង scan scan បន្តបន្តអញ្ចឹងណាអញ្ចឹងហើយបាន Albert Einstein និយាយថានៅពេលដែលយើងធ្វើដំណើរកាន់តែលឿនពេលវេលាកាន់តែយឺតដោយសារវាអញ្ចឹងយើងធ្វើដំណើរកាន់តែលឿនពេលវេលាកាន់តែយឺតដល់ពេលធ្វើដំណើរស្មើនឹងល្បឿនពន្លឺបែរជាពេលវេលាឈប់ងក់ពេលវេលាអត់ទៅមុខទៅក្រោយពេលវេលាឈប់ងក់ដល់ពេលធ្វើដំណើរលឿនជាងល្បឿនពន្លឺពេលវេលាបែរជាដើរថយក្រោយដោយសារអីយើងជាមួយនឹងលំហពេលហ្នឹងណាព្រោះពេលវេលាមួយលំហហ្នឹងគឺវាតែមួយទេវានៅជាមួយគ្នាអញ្ចឹងយើងដូចជាឡានមួយរត់លើខ្នល់អញ្ចឹងហើយពេលវេលាវាដូចជាឡានមួយដែរដំបូងយើងយើងឈប់មកកន្លែងនេះឡានយើងឈប់មកកន្លែងអញ្ចឹងឡានហ្នឹងវូវូវូទៅអញ្ចឹងវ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 ឹងអញ្ចឹងយើងឈប់នៅមកកន្លែងឡានធ្វើដំណើរលឿនឡាននៃវ៉ាយើងលឿនដោយសារយើងឈប់មកកន្លែងដល់ពេលយើងចាប់ដើមធ្វើដំណើរទៅដែរអញ្ចឹងឡាននៃវ៉ាយើងហ្នឹងគឺយឺតណាឡាននៃវ៉ាយើងក្នុងគេបើកក្នុងល្បឿន100គីឡូម៉ែត្រក្នុង1ម៉ោងហើយយើងបើកល្បឿន70ហ្នឹងឡានហ្នឹងវ៉ាយើងមកក្នុងតែល្បឿនតែ30ទេណាវ៉ាយើងដល់ពេលយើងធ្វើដំណើរកាន់តែលឿនដែរឡានដែលវ៉ាយើងក្នុងកុងទ័រ100ហ្នឹងវា កាន់តែយឺតដែរពេលដែលឡានហ្នឹងវ៉ាយើងយើងអត់លឿនទេដោយសារយើងវាលឿនដែរដល់ពេលដល់លបឿនមួយដែលយើងបើកកុងទ័រ100ដែរហើយឡានហ្នឹងក៏កុងទ័រ100ដែរអញ្ចឹងយើងជាមួយឡានហ្នឹងគឺអត់មានអ្នកណាវ៉ាអ្នកណានេះគឺនៅស្មើអញ្ចឹងអញ្ចឹងយើងគឺពេលវេលាឈប់ងក់ដោយសារយើងជាមួយពេលវេលាហ្នឹងវាធ្វើដំណើរក្នុងលបឿនស្មើគ្នាអញ្ចឹងណាអញ្ចឹងពេលវេលាឈប់ងក់ពេលវេលាគាំងមកពេលយើងប្រឹងបន្ថែមលបឿនរបស់យើងលឿនទៅទៀតលើសយើងយើងបន្ថែមទៅលបឿន120គីឡូម៉ែត្រក្នុងម៉ោងអញ្ចឹងយើងវ៉ាពេលវេលានឹងបានយើងវ៉ាពេលវេលានឹងផុតបាត់ហើយផ្ទុយទៅវិញយើងនឹងទៅជួបឡានមួយទៀតដែលវ៉ាយើងកាលពីមុនអញ្ចឹងណាអាឡានដែលវ៉ាយើងមុនមុនយើងទៅជួបទៅជួបឡានហ្នឹងបានន័យថាយើងទៅជួបអតីតកាលរបស់យើងយើងទៅជួបយើងពីម្សិលមិញឬយើងទៅជួបជីវិតយើងកាលពី5ឆ្នាំមុនកាលពី10ឆ្នាំមុនអញ្ចឹងណាអញ្ចឹងយើងទៅជួបយើងឃើញអូឡានហ្នឹងវ៉ាយើងមុនឃើញទេឡានដដែលហ្នឹងដល់ពេលធ្វើដំណើរតាន់ទៅលឿនទៀតកាន់ទៅលឿនទៅ200គីឡូម៉ែត្រក្នុង1ម៉ោងទៅឃើញអាឡានមុនមុនអាឡានវ៉ាយើងតាំងពីចំណុចណាចំណុចណីយើងឃើញទាំងអស់យើងឃើញណាអូនៅឡាននេះកាលពី2ម៉ោងមុននេះវ៉ាយើងអូឡាននេះនៅវ៉ាយើងនោះតាំងពីពេញណាឥឡូវយើងទៅដល់សៀមរាបទៅជួបឡានហ្នឹងឃើញទេអញ្ចឹងយើងធ្វើដំណើរកាន់តែលឿនកាន់តែលឿនជាងលបឿនពន្លឺយើងនឹងទៅដល់អតីតកាលកាន់តែជ្រៅកាន់តែឆ្ងាយដោយសារអាពេលវេលាដែលវាឆ្លងកាត់យើងកាលយើងនៅផែនដីវាឆ្លងកាត់យើងវាធ្វើដំណើរទៅអញ្ចឹងវាធ្វើដំណើរទៅធ្វើដំណើរទៅឆ្ងាយយើងអត់មានខ្នាតណាមួយវាស់បានទេប៉ុន្តែអឺដើម្បីឲ្យងាយស្រួលយល់ Albert Einstein គាត់ប្រៀបធៀបជាមួយនឹងល្បឿនពន្លឺគាត់សន្មត់ថាល្បឿននៃការរីករបស់លំហពេលហ្នឹងវាស្មើនឹងល្បឿនពន្លឺគឺ30គីឡូម៉ែត្រក្នុង1ម៉ោងអាក្នុង1វិនាទីសំដៅក្នុង1វិនាទីអញ្ចឹងបានន័យថាខ្ញុំនិយាយដដែលជាដែរខ្សែ field ហ្នឹងវារត់ចេញពីម៉ាស៊ីនហ្នឹងណាគឺប្រវែងរបស់ខ្សែ field ហ្នឹងគឺ30ម៉ឺនគីឡូ30ម៉ឺនគីឡូម៉ែត្រវារត់ចេញក្នុងមួយវិនាទីគឺរត់ចេញ30គីឡូម៉ែត្រ30ម៉ឺនគីឡូម៉ែត្រអញ្ចឹងម៉ាស៊ីន scan ហ្នឹងគឺវា scan field ហ្នឹងបានប្រវែង30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីអញ្ចឹងអា30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីហ្នឹងហើយដែលយើងមានអារម្មណ៍ថាយើងមានជីវិតរាល់ថ្ងៃហ្នឹងយើងមានអារម្មណ៍ថាយើងមានជីវិតរាល់ថ្ងៃគឺដោយសារយើង scan field ហ្នឹង scan field ហ្នឹង field គឺវារីកវារីកទៅតាមលំហពេលពេលវេលានិងលំហហ្នឹងគឺវានៅជាមួយគ្នាអញ្ចឹងដល់ពេលលំហហ្នឹងវារីកហ្នឹងអាពេលវេលាគឺវារត់ទៅតាមហ្នឹងវារត់ទៅតាមហ្នឹងអញ្ចឹងដល់ពេលយើងយើងអត់ព្រមនៅមួយកន្លែងទេយើងធ្វើដំណើរទៅដែរដល់ពេលយើងធ្វើដំណើរធ្វើដំណើរកាន់តែលឿនពេលវេលាកាន់តែយឺតដល់ពេលធ្វើដំណើរស្មើនឹងល្បឿនពន្លឺពេលវេលាឈប់ងក់ធ្វើដំណើរលើសល្បឿនពន្លឺពេលវេលាដើរថយក្រោយដោយសារអញ្ចឹងដើម្បីងាយស្រួលយល់យើងលើកឧទាហរណ៍មិញឧទាហរណ៍ដែលយើងបើកឡានណាណាអញ្ចឹងឡានឈប់មកកន្លែងអាឡានដែលវ៉ាយើងឡានដែលបើកក្នុងកុងទ័រ100ហ្នឹងវ៉ាយើងវឹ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 ងលឿនណាដល់ពេលយើងធ្វើចាប់ដើមចេញដំណើរទៅដែរអាឡានដែលវ៉ាយើងក្នុងកុងទ័រ100យើងលែងមានអារម្មណ៍ថាវាលឿនហើយវាយឺតយើងធ្វើដំណើរកាន់តែលឿនអាឡានដែលវ៉ាយើងហ្នឹងកាន់តែយឺតដល់ពេលធ្វើដំណើរ100គីឡូម៉ែត្រក្នុង1ម៉ោងដូចឡានវ៉ាយើងដែរអញ្ចឹងយើងជាមួយឡានហ្នឹងគឺវាអត់មានណាវ៉ាណាវាស្មើគ្នាអញ្ចឹងពេលវេលាវាឈប់ងក់ដោយសារយើងជាមួយពេលវេលាហ្នឹងក៏វាវាដើរដែរវាដើរទន្ទឹមគ្នាអញ្ចឹងដល់ពេលធ្វើដំណើរទៅលឹះលបឿន100គីឡូម៉ែត្រក្នុង1ម៉ោងមិនមែនឡានហ្នឹងវ៉ាយើងលឿនហើយក៏មិនមែនឡានហ្នឹងវ៉ាយើងកាន់តែយឺតដែរគឺយើងអ្នកវ៉ាឡានហ្នឹងផ្ទុយទៅវិញយើងអ្នកវ៉ាឡានហ្នឹងដល់ពេលវ៉ាទៅកាន់តែលឿនទៅជួបអាឡានមុនមុនដែលវ៉ាយើងមុនមុនហ្នឹងបើតែជួបអតីតកាលរបស់យើងជួបយើងកាលពីមុនពីមុនណាណាប៉ុន្តែជួបការយើងកាលពីមុនហ្នឹងយើងតែងសម័យថាយើងឃើញយើងម្នាក់ទៀតដែលនៅក្មេងដល់ពេលដែលយើងធ្វើដំណើរលឹះលបឿនពលឺយើងនឹងឃើញយើងម្នាក់ទៀតដែលនៅក្មេងទិសស្ដីហ្នឹងអត់ត្រូវទេទិសស្ដីហ្នឹងអត់ត្រូវទេយើងអត់មានជួបយើងមនុស្ស2នាក់ឬ3នាក់ទេគឺយើងនឹងជីវិតរបស់យើងនឹងវាដើរប្រឆាស់មកវាប្រឆាស់ទៅក្រោយណាវាមិនមែនពីក្មេងទៅចាស់វាមកពីចាស់វាវត្តមកក្មេងវិញអាហ្នឹងឲ្យពេលវេលាដើរថយក្រោយបាទហើយយើងដឹងយើងទីដឹងមុនថាបន្តិចទៀតយើងជួបអីជួបអីជួបអីដោយសារអីព្រោះជីវិតហ្នឹងយើង ដូចយើងធ្វើដំណើរផ្លូវហ្នឹងយើងធ្វើដំណើរមកអញ្ចឹងហើយដល់ពេលហ្នឹងយើងធ្វើដំណើរប្រច្រាស់មកវិញណាអឺឬក៏ដូចជាយើងខាវីដេអូថយក្រោយអញ្ចឹងណាយើងខាវីដេអូថយក្រោយយើងមិនដឹងមុនថាវីដេអូហ្នឹងវានឹងចេញអីចឹងអីព្រោះអីយើងយើងចាក់វាឡើងដល់ពាក់កណ្ដាលហើយដល់ពេលនេះយើងចាក់វាថយក្រោយវិញណាអញ្ចឹងយើងមិនដឹងអាហ្នឹងបានតែជីវិតរបស់យើងគឺវាថាវាប្រច្រាស់វាប្រច្រាស់ថយក្រោយវិញនេះគឺជាវីដេអូទី1ដែលខ្ញុំចេញការនិយាយរៀងវល់វល់តិចហើយព្រោះអីខ្ញុំខានធ្វើជាអ្នកនិយាយហ្នឹងវាចូលប្រហែលជា8ឆ្នាំហើយខ្ញុំពីមុនខ្ញុំអ្នកនិយាយដែរណាខ្ញុំធ្វើវីដេអូខ្ញុំដាក់ YouTube ដាក់អីប៉ុន្តែរឿងផ្សេងទេរឿងផ្សេងទេតែនេះគឺខ្ញុំសង្ងំធ្វើការរស់ស៊ីរយៈពេលយ៉ាងយូរសង្ងំរៀនសង្ងំធ្វើការសង្ងំរស់ស៊ីយ៉ាងយូរក៏ដល់ថាពេលទំនេរក៏ research ទ្រឹស្ដីប្លែកប្លែកចម្លែកចម្លែកអ្វីដែលយើងធ្លាប់ឆ្ងល់ពីមុនពីមុនណាអញ្ចឹងក៏នឹកឃើញបង្កើត page នេះឡើងហើយនឹងយករឿងរ៉ាវទាំងអស់នោះបកស្រាយក្នុង page នេះបាទអញ្ចឹងហើយអឺដោយសារនេះជាការបើកឆាកដំបូងខ្ញុំនិយាយតែរឿងរឿងហ្នឹងនិយាយតែបន្តិចទេណាតែបន្តិចទេប៉ុន្តែរឿងខ្ចាក់កវ៉ានេះមានក្នុងមានច្រើនមានមានច្រើនណាស់មានច្រើនណាស់សម្បីតែរឿងដែលធ្វើដំណើរស្មើលបឿនពលឺនេះក៏នឹងមានវីដេអូជាច្រើនទៀតនឹងបកស្រាយតាក់ទងរឿងហ្នឹងព្រោះអ្វីដែលខ្ញុំនិយាយគ្រាន់តែជាការបើកឆាកក្បាលដំបូងបន្តិចទេហើយវាត្រូវជាមួយនឹងវីដេអូទី1ទៀតអញ្ចឹងការនិយាយរៀងវល់វល់អញ្ចឹងសង្ឃឹមថាបងប្អូននឹងធ្វើការអធិស្ឋានផងដែរណាបាទការនិយាយរៀងវល់ការបញ្យល់រៀងវល់ដោយសារទ្រឹស្ដីហ្នឹងវាវាស៊ីជម្រៅផងវាអីវាត្រូវជាមួយនឹងយើងយើងខាននិយាយយូរណាយើងខាននិយាយយូរបាទអញ្ចឹងអឺចំពោះវីដេអូនេះសូមបញ្ចប់ត្រឹមនេះចុះព្រោះ20នាទីហើយណា20ជាងនាទីហើយយើងនឹងជួបគ្នានៅវីដេអូបន្តបន្តទៀតដែលខ្ញុំនឹងបញ្យល់ហើយមិនមែនគ្រាន់តែបញ្យល់តែមាត់ឯងមានរូបមន្តកណនាទៀតមានរូបមន្តកណនាទៀតណាបើរូបមន្តកណនាទៀតហើយខ្ញុំនឹងនិយាយដល់ទ្រឹស្ដីមួយខ្ញុំនឹងបញ្យល់នៅទ្រឹស្ដីមួយដែលឥឡូវហ្នឹងគឺមានអ្នកនិយាយបដាបដាទ្រឹស្ដីដែលថាអាចទាញទិន្នន័យពីរាប់ពាន់ឆ្នាំមុនយកមកនៅស្រុកខ្មែរយើងក៏មានអ្នកនិយាយដែរគ្រូអង្គហឿងគ្រូអង្គហឿងធ្លាប់និយាយប៉ះកន្លែងនឹងមួយប៉ុន្តែគាត់អត់មានការបកស្រាយលម្អិតថាបើសិនជាបង្កើតម៉ាស៊ីនមួយនឹងឡើងគេនឹងប្រតិបត្តិការម៉ាស៊ីននឹងយ៉ាងម៉េចគាត់ថាសំបីតែសំលេងព្រះសម្មាសម្ពុទ្ធហ្នឹងក៏អាចទាញមកវិញបានដែរនៅពេលដែលបច្ចេកវិទ្យានឹងមកដល់បច្ចេកវិទ្យាគាត់និយាយរឿងកុំព្យូទ័រ quantum quantum ហ្នឹងគឺវាតាក់ទងមួយកង់តិចវាស្ថិតនៅក្នុងកម្រិតកង់តិចហ្នឹងឯងគាត់ថាសម្បីតែទ្រឹស្ដីព្រះសម្មាសម្ពុទ្ធហ្នឹងក៏អាចទាញយកមកមកវិញបានដែរ download មកបានដែរទ្រឹស្ដីអឺអារីស្តូតព្រះបាទជ័យវរ្ម័នទី7ឬក៏បុគ្គលណាក្តីដែលយើងចង់ download សំឡេងគាត់មកវិញចង់ទាញរូបគាត់មកវិញណាគឺទាញមកបានអាហ្នឹងគ្រូអង្គហឿងអត់ដឹងតែគាត់ស្រាវជ្រាវពីណាទេគាត់ធ្លាប់និយាយប៉ះកន្លែងហ្នឹងមួយហើយប៉ុន្តែគាត់អត់មានការបកស្រាយថាវានឹងប្រតិបត្តិការយ៉ាងម៉េចឲ្យលម្អិតទេប៉ុន្តែចំពោះខ្ញុំខ្ញុំនឹងធ្វើការបកស្រាយប៉ុន្តែនឹងឆ្លងកាត់ច្រើនវីដេអូទៀតតម្រាំទៅដល់ដំណាក់កាលហ្នឹងព្រោះអាហ្នឹងវាជ្រៅវាកាន់តែជ្រៅជ្រៅជ្រៅទៅហើយបើប្រៀបធៀបមួយអ្វីដែលខ្ញុំនិយាយទិស្ដីមិញនេះថាស្មើនឹងលបឿនពន្លឺនេះគឺតិចទេអានេះគឺនៅរាក់ទេប៉ុន្តែបើទៅដល់អាការដែលយើង download ទិន្នន័យតាំងពីរាប់ពាន់ឆ្នាំមុនយកមកវិញយកមកប្រើការវិញណាគឺវាជ្រៅជាងហ្នឹងទៅទៀតអញ្ចឹងបើយើងនិយាយដល់នឹងភ្លាមភ្លាមគឺខួរក្បាលយើងវាពិបាកនឹងទទួលយកបានខួរក្បាលអ្នកស្ដាប់អ្នកទស្សនាអាចនឹងពិបាកពិបាកទទួលយកបានអាចនឹងថាយើងនិយាយផ្ដេសផ្ដាស់ឬរវើរវាយណាអញ្ចឹងដូច្នេះយើងកុំតន់អាទៅដល់នឹងយើងនឹងឆ្លងកាត់ដំណាក់កាលមួយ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 អញ្ចឹងថ្ងៃនេះវីដេអូបើកឆាកគឺខ្ញុំនិយាយតាក់ទងមួយការធ្វើដំណើរអឺកាន់តែលឿនពេលវេលាកាន់តែយឺតណាអានេះជាទ្រឹស្ដី Albert Einstein ថាការធ្វើដំណើរកាន់តែលឿនពេលវេលាដែលកាន់តែយឺតហ្នឹងគឺវាបែបហ្នឹងណាគឺវាបែបហ្នឹងអញ្ចឹងតទៅមុខគឺយើងនឹងអ្វីដែលយើងនឹងនិយាយខ្ញុំរៀបរាប់មេតការត្រួសត្រាសថាយើងនឹងនិយាយទៅដល់នឹងយើងនឹងបកស្រាយទៅដល់នឹងមិនមែនតែបកស្រាយតែមាត់និយាយតែមាត់ទេមានរូបមន្តឲ្យបងប្អូនកណនីទៀតឲ្យតែបកាយគណិតវិទ្យាណាប្រភេទ តកតងរូបមន្តស៊ីនកុសអីត្រូវយកមកប្រើទាំងអស់ទៅទីទៀតខ្ញុំបង្ហាញរូបមន្តគណិតវិទ្យានិងរូបវិទ្យាជាមួយជ្រៅជ្រៅសិស្សដែលបកកាយបកកាយរូបវិទ្យាបកកាយគណិតវិទ្យាខ្លាំងណាចាំមើលខ្ញុំផ្ដល់រូបមន្តឲ្យមិននិយាយតែមាត់តែយើងមានការបកស្រាយតាមទិសស្ដីវិទ្យាសាស្ត្រវាត្រូវតែមានរូបមន្តមែនទេអត់អាចនិយាយតែមាត់បានទេតែនិយាយតែមាត់គេថាយើងនិយាយផ្ដេសផ្ដាស់ឬរវើរវាយអញ្ចឹងត្រូវតែមានរូបមន្តអីត្រឹមត្រូវកណនីត្រឹមត្រូវបានហៅថាទិសស្ដីវិទ្យាសាស្ត្រការបកស្រាយតាមលក្ខណៈវិទ្យាសាស្ត្រណាបាទអញ្ចឹងទៅថ្ងៃមុខគឺយើងនឹងសិក្សាដល់នឹងសម្បីតែអ្វីដែល Elon Musk ធ្លាប់ប្រហើបរាល់ថ្ងៃហ្នឹងគឺយើងត្រូវយកមកទាំងអស់មិនមែនជ្រៅត្រឹមអ្វីដែល Elon Musk និយាយទេគឺវាជ្រៅជាង Elon Musk និយាយទៅទៀតប៉ុន្តែដើម្បីទៅដល់អាការជ្រៅហ្នឹងវាត្រូវឆ្លងកាត់បច្ចេកវិទ្យា Elon Musk ដែរដូចជាការផ្ទុក D យក DNA ផ្ទុកទិន្នន័យនេះអានេះក៏យើងត្រូវលើកយកមកនិយាយដែរនៅពេលដែលយើងនិយាយដល់ការទាញសម្លេងតាំងពីរាប់ពាន់ឆ្នាំមុនយកមកទិន្នន័យតាំងពីរាប់ពាន់ឆ្នាំមុនយកមកប្រើក៏យើងត្រូវប្រើបច្ចេកវិទ្យារបស់ Elon Musk ហ្នឹងមានអា Neuralink Neuralink ក៏ត្រូវយកមកប្រើដែរបច្ចេកវិទ្យា scan រលកប្រេកង់ខួរក្បាលក៏ត្រូវយកមកដែរព្រោះយើងនឹងផ្ទៀងផ្ទាត់ប្រេកង់ហ្នឹងជាមួយនឹងប្រេកង់ដែលវាលាក់ក្នុងក្នុងអាចក្រវាលហ្នឹងប្រេកង់ដែលវាលាក់ក្នុងចក្រវាលហ្នឹងយើងយើង scan អាហ្នឹងគេហៅ FR ប្រេកង់ក្បាលយើងហ្នឹង FR ប្រេកង់ទទួលហើយដល់ពេលប្រេកង់ដែលវាលាក់ទុកក្នុងចក្រវាលហ្នឹងវារាប់ពាន់ឆ្នាំដែលយើងអាចទាញយកបានដោយសារប្រេកង់វានៅហ្នឹងពេលវានៅក្នុងវិមាត្រផ្សេងដែលយើងឧបករណ៍យើងធម្មតារាល់ថ្ងៃយើងអាច scan ដឹងទេវានៅក្នុងវិមាត្រទី5ទី6អញ្ចឹងអាហ្នឹងយើងតំណាងវាដោយ FS ប្រេកង់របស់ចក្រវាលហ្នឹងហៅប្រេកង់របស់ចក្រវាលអញ្ចឹងដល់ប្រេកង់នេះនឹងធ្វើការផ្ទៀងផ្ទាត់វាបន្តិចទៀតខ្ញុំនិយាយដល់ណាទៅថ្ងៃមុខទៀតនឹងនិយាយទៅដល់ហ្នឹងតែនេះគ្រាន់តែប្រហើបមានតការដែលត្រូវសិក្សាដល់ឯងណាក៏ត្រូវសិក្សាដល់ឯងអញ្ចឹងបច្ចេកវិទ្យា Elon Musk នឹងត្រូវទាញតតែបច្ចេកវិទ្យា Elon Musk នឹងដើរជោគជ័យបានយើងចាប់ផ្ដើមមានសង្ឃឹមថាយើងនឹងអាចធ្វើអាម៉ាស៊ីនបន្តបន្តទៀតបានហ្នឹងណាមានអាការអាការយក DNA ផ្ទុកទិន្នន័យនេះគឺដោយសារអីបើយើងចង់ download ទិន្នន័យតាំងពីរាប់ពាន់ឆ្នាំមុនយកមកគឺម៉ាស៊ីនយើងរាល់ថ្ងៃហ្នឹងគឺវាផ្ទុកអត់បានទេវានឹងឆេះវានឹងវាឆេះដោយសារវាច្រើនវាច្រើនពេកអញ្ចឹង space ប្រហែលក៏ផ្ទុកអត់អស់ដែរតលតែប្រើដូច Elon Musk កំពុងតែចង់ធ្វើរាល់ថ្ងៃហ្នឹងគឺចង់ផ្ទុកក្នុង DNA របស់មនុស្សដែលអ្នកអត់យល់ហ្នឹងគាត់ថាបញ្ចូលទិន្នន័យក្នុងមនុស្សមិនមែនទេគឺ DNA សបនិមិត្តគេបង្កើតគេនឹងយកសារជាតិគីមីទៅបង្កើតជាដុំមួយប្រព័ន្ធដុំអំបិលអញ្ចឹងប្រព័ន្ធអំបិលគ្រោះអញ្ចឹងណាប៉ុន្តែឲ្យឲ្យវាយកលំនាំតាម DNA របស់មនុស្សអញ្ចឹងវាផ្ទុកទិន្នន័យបានច្រើនដើម្បីដើម្បីកុំព្យូទ័រវាអានវាអានបានណាវាយើងផ្ទុកបងប្អូនខ្ញុំនិយាយកន្លែងហ្នឹងបងប្អូននឹងមិនយល់ទេអឺតាក់តងជាមួយនឹងរបៀបដែល save ទិន្នន័យចូល DNA ហើយហេតុអីបានវា save បានច្រើនហើយហេតុអីបានវាផ្ទុកបានច្រើនអញ្ចឹងណាប៉ុន្តែក្របអំបិលទៅអាចផ្ទុកបានសឹងថាទិន្នន័យចក្រវាលហ្នឹងគឺអាចផ្ទុកក្នុងនឹងអស់ណាអញ្ចឹងខ្ញុំសុំខ្ទប់មាត់តំណឹងចុះព្រោះបើនិយាយទៅវាកាន់តែវល់ព្រោះអាហ្នឹងវាជ្រៅទៅមែនតើណាវាជ្រៅអញ្ចឹងយើងគ្រាន់តែប្រហើបហើយមួយទៀតបច្ចេកវិទ្យារបស់ Elon Musk ដែលយើងត្រូវប្រើហ្នឹងគឺ AI ហងៃយើងមាន AI AI ហ្នឹងក៏ត្រូវប្រើដែរបើសិនជាចង់ទាញទិន្នន័យដូចដែលគ្រូអង្គហឿងគាត់ធ្លាប់និយាយប៉ះចង់ទាញទិន្នន័យព្រះពុទ្ធមកវិញណាទិន្នន័យតាំងពីរាប់ពាន់ឆ្នាំមកវិញរូបភាពសម្លេងតាំងពីរាប់ពាន់ឆ្នាំមុនមកវិញគាត់ត្រូវប្រើ AI ដែរដើម្បីអីវិភាគប្រេកង់វិភាគប្រេកង់ដែលថាយើងចង់ទាញទិន្នន័យក្នុងកម្រិតប្រេកង់ប្រហែលហឺតអញ្ចឹងប្រេកង់ហ្នឹងវាមានរាប់ពាន់ពាន់លានអញ្ចឹងយើងអត់អាចយកកុំព្យូទ័រធម្មតាទៅ យកអារូបមន្តចាស់ចាស់យើងយកទៅសិក្សាវិភាគដឹងយើងមិនអាចប្រើសមត្ថភាពខួរក្បាលយើងទៅទៅរើសបានទេវាច្រើនណាស់វារាប់ពាន់ពាន់លានប្រេកង់អញ្ចឹងយើងទៅប្រើ AI វិភាគ AI វារើសបានលឿនហើយ AI ហ្នឹងបើចង់កាន់តែលឿនតើប្រើជាមួយកុំព្យូទ័រ quantum ហ្នឹងបានបានធ្វើការហ្នឹងបានព្រោះតន័យគ្រាន់តែយើងខ្ទប់មាត់ត្រឹមហ្នឹងកុំឲ្យនិយាយជ្រៅទៀតព្រោះមិនទាន់ដល់ពេលត្រូវបកស្រាយទេអញ្ចឹងបច្ចេកវិទ្យាដែលយើងពិភពលោកបំរុងនឹងធ្វើមកហ្នឹងណាក៏ត្រូវឆ្លងកាត់បច្ចេកវិទ្យាទាំងអស់ហ្នឹងដែរបានដើរទៅដល់ដំណាក់កាលដែលថានឹង download ទិន្នន័យពីចក្រវាលមក FS FS ហ្នឹងប្រេកង់របស់ចក្រវាលយើងចង់ទាញអាហ្នឹងមកវិញតតែអាបច្ចេកវិទ្យាដែលមនុស្សលោកយើងកំពុងសិក្សានឹងបង្កើតនេះតើយើងបង្កើតឲ្យទាំងអស់ហ្នឹងបានជោគជ័យអាហ្នឹងខ្ញុំនឹងនិយាយលម្អិតទៅថ្ងៃមុខថាហេតុអីមិនត្រូវការប្រើហ្នឹងអាហ្នឹងហ្នឹងហេតុអីមិនត្រូវការហេតុអីមិនត្រូវការប្រើ Neuralink ហេតុអីបានត្រូវការប្រើ AI ហេតុអីបានត្រូវការប្រើ quantum computer ហេតុអីបានត្រូវផ្ទុកទិន្នន័យក្នុង DNA ហេតុអីបានត្រូវមាន crystal ទៅទៅប្រើ crystal ដាក់ទិន្នន័យយើងនឹងសិកយើងនឹងនិយាយលម្អិតនៅពេលដែលយើងនឹងសិក្សាដល់ទ្រឹស្ដីមួយគឺ FS ប្រេកង់ចក្រវាលអញ្ចឹងឥឡូវយើងនិយាយយូរហើយកន្លះម៉ោងហើយយើងបញ្ចប់ត្រឹមហ្នឹងចុះណាយើងនឹងតទៅវីដេអូក្រោយៗទៀត។